្មែរយើងមានសាសនាប្រចាំជាតិសូមកុំឲ្យឃ្លាតមិនគ្មានរក្សាគ្រប់វ័យសាសនាព្រះពុទ្ធបរិសុទ្ធនៅក្នុងលោកីយើងកូនខ្មែរទាំងប្រុសស្រីគប្បីកុំឲ្យមានឆ្កោធ្វើល្អបានល្អបបពុតណាស់ណាថ្លៃធ្វើនឹងឲ្យក្តីយើងមិនជួបរឿងសើមកបើចង់បានល្អសូមកុំធ្វើរឿងខុសឆ្គងជីវិតបានសុខកន្លងប្រុងចិត្តផងតែផ្លូវល្អនៅក្នុងលោកីមានអ្វីអាចនៅគង់បានជាតិសាងគ្រប់ប្រការមិនថាអ្នកមានឬក្រពេលចាំលោកទៅគួរຕົកនៅគេឈ្មោះដល់អទ្រព្យសម្បត្តិមានច្រើនក៏មិនអាចយកទៅបានឡើយសូមអស់ញោមញាតិជួយរក្សាជាតិសាសនាកូនខ្មែរខែមរាមេតាកុំនៅកនតាវត្តអារាមបុរាណលោកសាងទុកហើយធ្វើបុណ្យកុំនៅប្រងើយជីវិតដល់ត្រៃសុខសាប្រាណមិនថាអ្នកមានឬក្រពេលចាំលោកទៅគួរຕົកនៅគេឈ្មោះដល់អទ្រព្យសម្បត្តិមានច្រើនក៏មិនអាចយកទៅបានឡើយសូមអស់ញោមញាតិជួយរក្សាជាតិសាសនាកូនខ្មែរខែមរាមេតាកុំនៅកនតាវត្តអារាមបុរាណលោកសាងទុកហើយធ្វើបុណ្យកុំនៅប្រងើយជីវិតដល់ត្រៃសុខសា